ដល់យូរទៅមកហើយកុំថាលុយសំខាន់ណាស់មួយលុយហ្នឹងឯងធ្វើយើងជីចិត្តណាលុយហ្នឹងឯងធ្វើយើងអត់មានឱកាសលុយហ្នឹងឯងធ្វើគេមើលងាយយើងណាលុយហ្នឹងឯងដែលធ្វើយើងរស់នៅអត់បានទលំដូចគេឆ្ងាញ់ដូចគេបាទប៉ុន្តែកុំតូចចិត្តណាមួយលោកគ្រូ36ចូល40ណានិយាយរួមទៅដល់ចូល50ណាបានមានផ្ទះខ្លួនឯងនៅចូល57បានមានផ្ទះខ្លួនឯងនៅបាទជួលគេរហូតណាកុំខ្វល់ក្មួយគ្មានអាណាមកខ្វល់រឿងយើងទេហើយយើងកុំខ្វល់រឿងគេទេឡានដល់យូរទៅមកចូល40ជាងមិនមានឡានជិះហើយឡានជិះដល់ថ្ងៃហ្នឹងអាកាចាស់ចង់គ្មានទេឲ្យតែយើងលាងស្អាតជូតស្អាតដូចម៉ាក់ខ្ញុំទៅអាវពីកាផ្លេមួយព្រលឹមដល់ហាស្រួលពាក់យប់ឡើងបោកខោស្រួលពាក់ទៅវិញទៅមកវិញស្អាតរហូតភ្លើងលើគ្មានអាណាខ្វល់ទេហើយឡានណៃថ្មីប៉ុណ្ណាក៏ដោយតែណៃខ្ជិលលាងអត់បោះយូរចិត្តមើលទៅកាចាស់ដូចនេះតែឡានខ្ញុំមើលជិត20ឆ្នាំហើយនៅថ្មីអញ្ចឹងខ្ញុំព្រមទិញឡាននៅណាក៏ដោយអ្នកខ្លះមានលុយគេទិញហើយអ្នកខ្លះមានលុយគេមិនចង់ខ្ជិះជាយបាទវាមានហេតុផលច្រើនអញ្ចឹងធ្វើអ្វីដែលយើងចង់ធ្វើធ្វើអ្វីដែលយើងចូលចិត្តបាទក្មួយឡើយធ្វើតាមគេមើលគេមើលឲ្យក្មួយមិនមែនមនុស្សទេហើយក្មួយក៏រស់នៅដោយចាតឹងតែងអារម្មណ៍ណាមួយរស់នៅដោយគ្មានល័យទេក្មួយរស់នៅដោយសប្បាយចិត្តរស់នៅដោយមានគេហៅថាសេចក្តីទលំទលាយពោពេញដោយអារម្មណ៍របស់យើងណាបាទកុំចង្អៀតចង្អល់កុំតិទៀនកុំចំណែនកុំគុំគួនកុំស្អប់ខ្ពើមកុំរិះគន់មាក់ងារកុំឲ្យពូជសាសនិយមមួយរស់អញ្ចឹងទៅសប្បាយហើយទលំលីដេកលក់ស្រួលញ៉ាំឆ្ងាញ់ហើយអត់មានរឿងរ៉ាវអាស្រូវអីណាទេអត់ដេកភ័យអង្គុយភ័យទេណាក់ដេកភ័យអង្គុយភ័យអារម្មណ៍ភឹតភឺហ្នឹងសិតណាក់មានកម្មទេព្រោះញែកឬគេច្រើនពេកធ្វើខុសច្រើនពេកចឹងដូចកម្មតាមអលងយើងចឹងណាព្រោះនៅសាមញ្ញជីវិតយើងមានតែពេលទេនៅខ្លះអស់ចាលទៅផ្សាយឡើងទៅបាត់ហើយតើបានចាយผมតើបានលីកូនចៅผมរស់នៅមកសបាយក្រធ្វើថ្លៃស្នូមានកុំឲ្យធ្វើថោកទាបចឹងណាបាទ។